សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយរឿងសត្វប៉ប៉េ២ក្បាលដែលនិយាយអំពីត្រចះអតិស្រ័យឲ្យគ្នាទៅវិញទៅមកមានសត្វប៉ប៉េ២ក្បាលនៅលើទន្លេមានស្ពានដល់ទៅចង្អៀតមួយខៃមួយមានប៉ប៉េមួយបានកំពុងដើរឆ្លងកាត់ស្ពាននេះទើបតែបានពាក់កណ្ដាលផ្លូវនៅលើស្ពានវាបានជួបប៉ប៉េមួយទៀតបញ្ច្រាស់ទីគ្នាគ្មានផ្លូវសម្រាប់សត្វទាំងពីរឆ្លងកាត់នោះទេ ប៉ប៉េមួយបាននិយាយទៅកាន់ប៉ប៉េមួយទៀតថាឯងត្រូវត្រឡប់ទៅក្រោយវិញគ្មានផ្លូវសម្រាប់ពួកយើងទាំងពីរអ្នកនោះទេប៉ប៉េមួយទៀតបាននិយាយថាហេតុអីបានជាខ្ញុំត្រូវត្រឡប់ទៅក្រោយវិញយកល្អឯងត្រូវតែទៅក្រោយវិញទៅប៉ប៉េទី១បាននិយាយថាឯងទេដែលត្រូវទៅវិញនោះពីព្រោះអញខ្លាំងជាងឯងប៉ប៉េទាំងពីរបាននិយាយថា អញខ្លាំងជាងឯងអញខ្លាំងជាងឯងយើងនឹងដឹងហើយថានរណាខ្លាំងជាងប៉ប៉េទី១និយាយហើយវាបានដាក់ស្នែងវាចោះដើម្បីវាប្រយុទ្ធគ្នាប៉ប៉េទី២បាននិយាយថាឈប់ប៉ះសិនបើយើងវាប្រយុទ្ធគ្នាយើងទាំងពីរនាក់នឹងត្រូវធ្លាក់ចូលទៅក្នុងទន្លេហើយនឹងត្រូវលង់ទឹកស្លាប់ជាក់ជាមិនខានហើយជំនួសមកវិញខ្ញុំមានគម្រោងការមួយ ខ្ញុំនឹងក្រាបចុះក្រោមឲ្យឯងដើរលើខ្ញុំទៅនិយាយរួចប៉ប៉េដែលឆ្លាតវៃនោះបានក្រាបចុះនៅលើស្ពានហើយប៉ប៉េមួយទៀតបានដើរយ៉ាងខ្ពស់កាត់លើវាដូច្នេះពួកគេបានឆ្លងកាត់ស្ពាននោះបានយ៉ាងស្រួលហើយបន្តដំណើររបស់ពួកគេរៀងៗខ្លួនទៅសូមអរគុណចំពោះការស្ដាប់សូមជួបតែសំណាងល្អគ្រប់ៗគ្នា